ពិតជាមិនធម្មតាត្រឹមរយៈពេល11ឆ្នាំតួឯកស្រីនៅក្នុងរឿងកូនប្រសាសុកស្រែកញ្ញាមីនភជ្ជយាទទួលបានពានរង្វាន់យ៉ាងច្រើនកញ្ញាមីនភជ្ជយាគឺជាតារាស្រីថៃដែលមានរូបសម្រស់ស្រស់ស្អាតព្រមជាមួយនឹងទេពកោសលនៅក្នុងការសម្ដែងទៀតនោះបានធ្វើឲ្យតារាសម្ដែងស្រីរូបនេះមានប្រជាប្រិយភាពយ៉ាងខ្លាំង ហើយការដែលមានប្រជាប្រិយភាពនេះបានធ្វើឲ្យនាងទទួលបាននៅពានរង្វាន់យ៉ាងច្រើនតែម្ដងនៅក្នុងពេលបោះជំហានចូលក្នុងវិស័យសិល្បៈដំបូងកាលពីឆ្នាំ2009តារាស្រីមីនភជ្ជយាបានចាប់ផ្ដើមសម្ដែងជាតួបងប្អូនភ្លោះនៅក្នុងរឿងផ្លាបូថងដែលជាខ្សែភាពយន្តបែបប្រវត្តិសាស្ត្រដែលមានចំណងជើងជាភាសាអង់គ្លេសថា Golden Fish នៅក្នុងឆ្នាំ2019បានឈ្នះនៅពានរង្វាន់ចំនួន2គឺ Siam Dara Star Awards 2010និង TV Inside Hot Awards 2010ជាតារាស្រីថៃដែលលេចធ្លោហើយក្រោយមកទៀតនាងក៏បានឈ្នះពានរង្វាន់ជាច្រើនបន្តបន្ទាប់ជាក់ស្ដែងនៅក្នុងឆ្នាំ2019តារាស្រីដ៏លេចធ្លោរូបនេះបានសម្ដែងជាតួអង្គបងប្អូនភ្លោះសាជាថ្មីម្ដងទៀត នៅក្នុងខ្សែភាពយន្តដ៏ល្បីឈ្មោះមួយដែលមានចំណងជើងថាសងមេរីដែលជាខ្សែភាពយន្តបែបមនោសញ្ចេតនាមិនត្រឹមតែប៉ុណ្ណោះការពីពេលថ្មីៗនេះជាមួយនឹងទេពកោសលនៅក្នុងការសម្ដែងរបស់តារាស្រីថៃរូបនេះបានធ្វើឲ្យនាងទទួលបាននៅពានរង្វាន់ Best Actress in Leading Role at Ford Nagarat Awards និង Maya Awards 2020 រហូតមកទល់នឹងពេលនេះនាងទទួលបានពានរង្វាន់ដល់ទៅ 32 ពានឯណោះត្រឹមរយៈពេល 11 ឆ្នាំដែលនាងបានចូលប្រឡូកនៅក្នុងវិស័យសិល្បៈចាប់មកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី 1 ដែលតកតងទៅនឹងតារាសម្ដែងស្រីថៃដែលមានប្រជាប្រិយភាពគឺកញ្ញាមីនភជ្ជយានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្ទាប់ ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងទំនេរដារាស្រីថៃម៉ាគីរ៉ាស៊ីនិងស្វាមីចាស់លុយជាង 10,000 ដុល្លារទៅលើបណ្ដាញសង្គមInstagram ក៏ដូចជា YouTube ជាដើមទន្ទឹមនឹងនោះមហាជនក៏កត់សម្គាល់ឃើញប្តីប្រពន្ធវ័យក្មេងមួយគូនេះរស់នៅក្នុងជីវិតហឺហាសម្បើមណាស់តួយ៉ាងដើម្បីអបអរចំណងអាពាហ៍ពិពាហ៍គម្រប់ខួប 3 ឆ្នាំរបស់ពួកគេតារាស្រីម៉ាគីរ៉ាស៊ីនិងស្វាមីបាននាំកូនៗរបស់ពួកគេទៅដើរលេងចាយជីវិតយ៉ាងកលិបហៃសូនៅលើកប៉ាល់មួយយ៉ាងទំនើប សម្រាប់លំហែកាយ4យប់5ថ្ងៃនិងជិះលេងមើលទេសភាពផ្ទៃសមុទ្រខៀវស្រងាត់ស្រូបយកខ្យល់អាកាសបរិសុទ្ធអ្វីដែលសំខាន់ជាងនេះក្នុងកប៉ាល់ទេសចរលក្ខណៈឯកជននោះមានបន្ទប់គេងបន្ទប់ទទួលភ្ញៀវកន្លែងងូតទឹកតក្លួនរបស់របរសុទ្ធតែប្រណិតប្រណិតប្រៀបដូចជានៅក្នុងផ្ទះវិឡាអញ្ចឹង ដែលបើក្រឡេកទៅមើលតម្លៃជួលសម្រាប់ការស្នាក់នៅប្រមាណថ្ងៃនេះវិញប្តីប្រពន្ធតារាថៃមួយគូនេះបានទំលាយតាមរយៈវីដេអូ vlog របស់ពួកគេថាចំណាយរហូតទៅដល់ 400,000 បាតដែលស្មើទៅនឹង 13,000 ដុល្លារសហរដ្ឋអាមេរិកឯណោះចាប់មកបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី 2 ដែលតកតងទៅនឹងតារាសម្ដែងស្រីថៃដែលមានប្រជាប្រិយភាពគឺអ្នកនាងម៉ាគីរ៉ាស៊ីនិងស្វាមី នៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្ទាប់ក៏ដូចជាទេសនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងនេះជាព្រឹត្តិការណ៍ធំៗ3ក៏ក្រៅពិភពសិល្បៈកាលពីឆ្នាំ2020 នៅក្នុងសិល្បៈមួយរយៈពេលចុងក្រោយនេះគេក៏សម្គាល់ឃើញមានរឿងរ៉ាវប្លែកៗជាច្រើនដែលធ្វើឲ្យមហាជនជក់ចិត្តដិតរំតាមដានសឹងតែផ្លិចបាយផ្លិចទឹកព្រោះចង់ដឹងការពិតថាដំណើររឿងបន្តបន្តទៅជាយ៉ាងណានៅក្នុងចំណោមរឿងរ៉ាវរបស់សិល្បករសិល្បការនីឆ្នាំ2020កន្លងទៅនេះមានព្រឹត្តិការណ៍ចំនួន 3 ធ្វើឲ្យក៏ក្រៅពិភពសិល្បៈបង្កឲ្យមហាជនផ្ទុះការភ័យខ្លាំងបំផុតដែលព្រឹត្តិការណ៍ទាំង 3 នោះមានដូចជា
Tim Way, Mia Socks of Here, Procas Dai Cheng P. Platacam Town. Net Night Tipram Boon, Kai Mitonach, Nampi Pomma Pike and Long Tell. Test Nickjon at Comtro, Kodochi and a proper abundance on Facebook, Ban to Cap Yap Iron Clang. Bantop Pick and Pool, the Rajum Ring Straight, Dollar by the Bank, Kukanyami Socks of Here. Srap Tai Procas Dai Cheng P. Platacam Town. Like and long mock, Mahajon, so that band Dunchba. Tanning, good, you crop back down some can, prejam, platacam, we Nung ban, chirok, around, malop, platacam, kangler, or yap, pet, daughter, prop, bunchnam, and no. Tipi, Jumlo, Ravian, look ham, nung platacam town. Jumlo, doctor, like a cock, Ravian, the Rajum ring, look ham, nung platacam town. Ban for I Mahajon, tam nan, mun, like peer, then you obtain tie. Net Kai Tim of Paybun Kai say Hatch Nampi Pom of Pay. Platacam Town, Ban Changs a day to Nung, Kahai look ham, no bait does rye. Nung bots rye, Rung Kets on a yard of Yanpuk gay. Cannot die the Rajum Ring Cam. Ban Jack Chang the Chirring, no Platacam saying, then the job contract and move Platacam Town a lie. But Hatchon Crow, Jum Luni, when chop dies on Tavy Tea, Goblin Time Moon Nung Min Chop, look ham and Platacam Town, Ban Min Chang Sal, Facebook. ទុំលីសាច់រឿងផ្ទៃក្នុងរវាងគ្នាគ្មានសល់ចាចំណែកឯរឿងរ៉ាវទី3វិញគឺលោកព្រាបសវត្តចេញពីផលិតកម្មរស្មីហងមាសរំលងតែមួយថ្ងៃក្រោយផលិតកម្មថោនបានប្រកាសឲ្យតារាចម្រៀងខេមចូលដោះស្រាយរឿងកិច្ចសន្យាពលគឺនៅថ្ងៃទី23ខែសីហាឆ្នាំ2020ផលិតកម្មកឡាក់ស៊ីណូវត្រាបានបើកសន្និសីទដ៏ធំសម្បើមប្រកាសទទួលកម្ពុជារាជម្រៀងព្រាបសវត្តចូលមកកាន់ផលិតកម្មរបស់ខ្លួន ការប្រកាសដោយចេញពីផលិតកម្មយៈរស្មីហងមាសរបស់កម្ពុជារាជម្រៀងព្រាបសវត្តបង្កឲ្យមហាជនភ័យផ្អើលសឹងតែមិនគួរឲ្យជឿក៏ព្រោះថាលោកធ្លាប់ជាអធិរាជនៅក្នុងផលិតកម្មដ៏ធំមួយនេះដល់ទៅជាង20ឆ្នាំមកហើយចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបងវ៉ែរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្តាប់ ក៏ដូចជាទេសនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសម្រាប់ព័ត៌មានទី4នេះគឺតកតងទៅនឹងភ្ជាប់ពាក្យបានចិត្ត4ខែកញ្ញាសូដានីតាមានផ្ទៃពោះកូនដំបងបាត់បន្ទាប់ពីភ្ជាប់ពាក្យជាមួយគូដណ្ដឹងរូបសង្ហាកាលពីខែកញ្ញាឆ្នាំ2020កន្លងទៅនេះតារាសម្ដែងសូដានីតាត្រូវបានមហាជនកត់សម្គាល់ឃើញថានាង ហាក់ប្រែប្រួលរូបរាងទៅជាឡើងសាច់កលុកកលុនប្លែកដែលធ្វើឲ្យអ្នកគ្រប់គ្រងមានការសង្ស័យថាប្រហែលជាពេលនេះតារាស្រីស្រស់រូបនេះកំពុងតែមានសុភមង្គលខ្លាំងព្រមទាំងរីករាយនឹងជីវិតគូរបស់ខ្លួនទើបបានជាធ្វើឲ្យមានការប្រែប្រួលទំនងខ្លាំងបែបនេះតែទន្ទឹមនឹងនោះមហាជនជាច្រើនក៏សង្ស័យថានាងប្រហែលជាកំពុងពពោះកូនដំបងហើយ ការសង្ស័យរបស់មហាជនពេលនេះខ្លាយជាការពិតហើយបន្ទាប់ពីលោកយុធនៈដែលជាគូដណ្ដឹងសំណពចិត្តរបស់តារាសម្ដែងសូដានីតារៀបចំខួបកំណើតឲ្យនាងហើយបានសរសេរបញ្ជាក់នៅលើនំខួបកំណើតច្បាស់ៗថាសូមឲ្យអូនមានសុខភាពល្អទាំងម្ដាយនិងកូននិងមានស្នាមញញឹមឲ្យច្រើនណាប្រពន្ធសម្លាញ់ មិត្តភក្តិដែលបានចូលរួមកម្មវិធីខួបកំណើតរបស់តារាសម្ដែងស្រីសូដានីតាកាលពីពេលថ្មីៗនេះ បានអបអរសាទរជូនពរឲ្យនាងមានសុខភាពល្អទាំងម្ដាយនិងកូនដោយឡែកសម្រាប់ទេសនិកជនវិញហាក់មានការភ័យផ្អើលបន្តិចក៏ប៉ុន្តែនៅតែមានការជូនពរដល់តារាស្រីរូបនេះនិងគូដណ្ដឹងខណៈដែលចិត្តខ្លាយជាម្ដាយឪពុករបស់គេចាប់មកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី4ដែលតកតងទៅនឹងតារាសម្ដែងស្រីសូដានីតានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយ នាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទេសនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពីឆានែលរបស់នាងខ្ញុំចាស់ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំធ្វើការអានក៏ដូចជាមានការអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងនៃការឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្